ឥឡូវនេះយើងដល់ពេលវេលាពិសេសគឺជាពេលវេលានៃការស្ដាប់ព្រះបន្ទូលរបស់ព្រះអម្ចាស់ព្រះបន្ទូលថ្ងៃនេះមានចំណងជើងថាពួកជំនុំឡាវឌីសេដែលមិនត្រជាក់មិនក្តៅថ្ងៃនេះយើងនឹងសិក្សាអំពីពួកជំនុំឡាវឌីសេជាពួកជំនុំចុងក្រោយក្នុងចំណោមពួកជំនុំទាំង 7ដែលយើងបានសិក្សាកន្លងមកនោះគឺព្រះអម្ចាស់ទ្រង់មិនបានសរសើរពួកជំនុំឡាវឌីសេសោះទោះបីពួកជំនុំមួយមានបញ្ហាច្រើនយ៉ាងណាគួរណាស់តែមានចំណុចល្អខ្លះដែរប៉ុន្តែពួកជំនុំឡាវឌីសេទទួលបានតែការបន្ទោសពីព្រះអម្ចាស់ប៉ុណ្ណោះនេះបង្ហាញឲ្យឃើញថាបញ្ហារបស់ពួកជំនុំឡាវឌីសេធ្ងន់ធ្ងរណាស់តាមរយៈព្រះបន្ទូលស្ដីបន្ទោសរបស់ព្រះអម្ចាស់ចំពោះពួកជំនុំឡាវឌីសេសូមឲ្យយើងបានពិនិត្យមើលអំពីសេចក្តី
ពួកជំនុំឡាវឌីសេនៅក្នុងចំណោមយើងនោះសូមឲ្យយើងបានដឹងខ្លួនអំពីភាពធ្ងន់ធ្ងរនៃបញ្ហារបស់យើងហើយប្រញាប់នឹងដោះស្រាយប្រសិនបើមិនមានបញ្ហាបែបនោះនៅក្នុងចំណោមយើងទេនោះសូមឲ្យយើងបានប្រុងប្រយ័ត្នកុំឲ្យបញ្ហាបែបនោះកើតឡើងក្នុងចំណោមយើងឡើយខ្ញុំសង្ឃឹមថាពួកជំនុំយើងនឹងបានទទួលតែការសរសើរប៉ុណ្ណោះពីព្រះអម្ចាស់មិនទទួលការស្តីបន្ទោសឡើយ ចំណុចទី1ស្ថានភាពខាងប្រលឹងវិញ្ញាណរបស់ពួកជំនុំឡាវឌីសេទីក្រុងឡាវឌីសេជាកន្លែងដែលពួកជំនុំឡាវឌីសេស្ថិតនៅគឺជាទីក្រុងដែលមានការអភិវឌ្ឍខាងជំនួញនិងពាណិជ្ជកម្មដែលសារមានការអភិវឌ្ឍខាងការដឹកជញ្ជូនលើសពីនេះទៅទៀតវាគឺជាទីក្រុងដែលផលិតក្រណាត់ជាច្រើនជាលទ្ធផលទីក្រុងឡាវឌីសេគឺជាទីក្រុងដែលរីកចម្រើនខ្លាំងខាងសេដ្ឋកិច្ចទោះជាយ៉ាងណាក៏ដោយ ក្រុងឡាវឌីសេមានបញ្ហាធំមួយនោះគឺក្រុងនោះខ្វះទឹកប្រើប្រាស់ដើម្បីដោះស្រាយបញ្ហានេះពួកគេទទួលការផ្គត់ផ្គង់ទឹកពីក្រុងកូឡូសនិងក្រុងហេរ៉ាប៉ូលីដែលនៅជិតនោះទឹកដែលគេយកមកពីក្រុងកូឡូសនោះជាទឹកត្រជាក់ប៉ុន្តែនៅក្រុងហេរ៉ាប៉ូលីមានប្រភពទឹកក្តៅដ៏ធំគេយកទឹកក្តៅនោះមកក្រុងឡាវឌីសេទឹកដែលគេនាំយកមកពីក្រុងទាំងពីរនោះ ក៏លែងក្តៅហើយក៏លែងត្រជាក់នៅពេលមកដល់ក្រុងឡាវឌីសេក្នុងទឹកទាំងនោះមានលាយឡំដោយសារធាតុរ៉ែជាច្រើនយ៉ាងដូច្នេះហើយគេពិបាកផឹកទឹកនោះណាពេលទឹកនោះនៅត្រជាក់ខ្លាំងឬនៅក្តៅនោះគេអាចផឹកបានប៉ុន្តែកាលណាវានៅសីតុណ្ហភាពធម្មតានោះគេពិបាកផឹកហើយពេលខ្លះគេអាចនឹងក្អួតដោយសារតែផឹកទឹកនោះផងដែរប៉ុន្តែបញ្ហាមិនស្ថិតនៅលើទឹកទេ បញ្ហាថ្នាក់នៅលើសេចក្តីជំនឿរបស់ពួកជំនុំឡាវឌីសេដែលមិនត្រជាក់ហើយមិនក្តៅការស្ដីបន្ទោសទី1របស់ព្រះអម្ចាស់ចំពោះពួកជំនុំឡាវឌីសេគឺអំពីសេចក្តីជំនឿដែលមិនត្រជាក់មិនក្តៅរបស់ពួកគេជាធម្មតាសេចក្តីជំនឿដែលក្តៅគឺជាសេចក្តីជំនឿដែលឧស្សាហ៍ព្យាយាមពេលអធិដ្ឋានគេអធិដ្ឋានដោយសំឡេងខ្លាំងៗពេលផ្សាយដំណឹងល្អគេប្រកាសដោយក្លាហានពេលបម្រើ គេបម្រើដោយមិនស្ដាយកម្លាំងឡើយហើយក៏មានពេលដែលអ្នកជឿព្រះយេស៊ូវត្រូវការសេចក្តីជំនឿដែលត្រជាក់ផងដែរនោះគឺជាពេលវេលានៃការអាននិងសិក្សាព្រះគម្ពីរហើយយកព្រះបន្ទូលនោះទៅអនុវត្តនៅពេលអាននិងសិក្សាព្រះគម្ពីរយើងត្រូវមានចិត្តប្រុងប្រយ័ត្នហើយប្រឹងប្រែងដើម្បីស្ដាប់ព្រះសូរសៀងរបស់ព្រះដែលមានបន្ទូលមកយើងតាមរយៈព្រះបន្ទូលនោះយើងត្រូវគិតពីរបៀបអនុវត្តតាមព្រះបន្ទូលនោះ នឹងប្រើឆន្ទៈរបស់យើងដើម្បីអនុវត្តព្រះបន្ទូលនោះក្នុងជីវិតរស់នៅប៉ុន្តែសមាជិកពួកជំនុំឡាវឌីសេមានសេចក្តីជំនឿដែលមិនត្រជាក់ហើយក៏មិនក្តៅពួកគេមិនមានចិត្តឧស្សាហ៍ព្យាយាមបម្រើព្រះអម្ចាស់ទេក៏មិនប្រើវិចារណញ្ញាណដើម្បីសិក្សាព្រះបន្ទូលនិងមិនមានអិរិយាបថដែលអនុវត្តតាមព្រះបន្ទូលដែរគេនិយាយថាគេជឿព្រះយេស៊ូវប៉ុន្តែជីវិតរស់នៅរបស់គេមិនសមជាគ្រីស្ទបរិស័ទទេ ព្រះអម្ចាស់ទ្រង់បន្ទោសយ៉ាងខ្លាំងចំពោះសេចក្តីជំនឿបែបនោះរបស់ពួកជំនុំឡាវឌីសេសូមអានខ ១៦ ដូច្នេះដោយព្រោះឯងគ្រាន់តែស្ទើស្ទើប៉ុណ្ណោះគឺមិនមែនត្រជាក់ក៏មិនក្តៅផងនោះអញនឹងខ្ជាក់ឯងចេញពីមាត់អញទៅបងប្អូនប្រុសស្រីជាទីស្រឡាញ់អើយតើជីវិតសេចក្តីជំនឿរបស់យើងមិនដូចគ្នានឹងជីវិតសេចក្តីជំនឿរបស់ពួកជំនុំឡាវឌីសេទេមែនទេ តើមិនមែនជាសេចក្តីជំនឿដែលមិនត្រជាក់មិនក្តៅដែលព្រះអម្ចាស់ទ្រង់ត្រូវតែខ្ជាក់ចេញមកទេមែនទេ
តាមមិនមែនជាសេចក្តីជំនឿដែលមាត់សារភាពថាជឿព្រះយេស៊ូប៉ុន្តែមិនមានការអធិដ្ឋានមិនមានការផ្សាយដំណឹងល្អមិនមានការអានព្រះគម្ពីរមួយអាទិត្យទៅព្រះវិហារថ្វាយបង្គំតាមមួយម៉ោងទេមែនទេបែបនោះគឺមិនត្រឹមត្រូវទេក្នុងជីវិតរបស់គ្រីស្ទបរិស័ទមានព្រះគុណនិងព្រះពរអស្ចារ្យដែលព្រះអម្ចាស់ត្រៀមទុក ប៉ុន្តែបើយើងមានសេចក្តីជំនឿដែលមិនត្រជាក់មិនក្តៅនោះយើងនឹងក្លាយជាជនបរាជ័យខាងព្រលឹងវិញ្ញាណមិនអាចទទួលបានព្រះគុណនិងព្រះពរដែលព្រះអម្ចាស់ត្រៀមទុកឲ្យនោះបានឡើយខ្ញុំសង្ឃឹមថាលោកអ្នកបងប្អូននឹងប្រឹងប្រែងឡើងវិញដើម្បីរស់នៅក្នុងជីវិតដែលទទួលការសរសើរព្រះគុណនិងព្រះពរពីព្រះអម្ចាស់ចំណុចទី2ការវាយតម្លៃរបស់ព្រះអម្ចាស់ បន្ទាប់មកព្រះអម្ចាស់វាតម្លៃអំពីស្ថានភាពបច្ចុប្បន្នរបស់ពួកជំនុំឡាវឌីសេដែលកើតឡើងដោយសារតែសេចក្តីជំនឿមិនត្រជាក់មិនក្តៅរបស់ពួកគេនោះសូមអានខ១៧ដោយព្រោះឯងអួតថាឯងជាអ្នកមានបានកាន់តែស្ដុកស្ដម្ភឡើងហើយក៏មិនត្រូវការនឹងអ្វីសោះតែឯងមិនដឹងថាឯងវេទនាលំបាកទាល់ក្រខ្វាក់ភ្នែកហើយអាក្រាតវិញនោះទេតើនោះមានន័យថាម៉េច ព្រះម្ចាស់មានបន្ទូលថាពួកជំនុំឡាវឌីសេមានការយល់ច្រឡំពួកគេគិតថាខ្លួនគេជាអ្នកមានប៉ុន្តែសភាពពិតរបស់ពួកគេនោះគឺដូចជាជនពិការដែលក្រីក្រអាក្រាតនិងខ្វាក់ភ្នែកវិញពិតមែនហើយនេះគឺជាឃ្លាសម្ដែងអំពីសភាពខាងព្រលឹងវិញ្ញាណរបស់ពួកគេពួកជំនុំឡាវឌីសេជាពួកជំនុំដែលមិនមានការលំបាកខាងសេដ្ឋកិច្ចទេ ក្រុងឡាវឌីសេគឺជាក្រុងដែលមានការអភិវឌ្ឍខាងជំនួញនិងពាណិជ្ជកម្មដូច្នេះហើយក្នុងចំណោមសមាជិកពួកជំនុំច្បាស់ជាមានអ្នកជំនួញដែលរកលុយបានច្រើនហើយថ្វាយដង្វាយច្រើនហេតុនោះហើយបានជាសមាជិកពួកជំនុំឡាវឌីសេគិតថាពួកគេគឺជាពួកជំនុំអ្នកមានប៉ុន្តែស្តង់ដាដែលព្រះអម្ចាស់វាតម្លៃខុសពីស្តង់ដាដែលមនុស្សខាងលោកីយ៍វាតម្លៃព្រះអម្ចាស់វាតម្លៃពួកជំនុំឡាវឌីសេ ដោយប្រើស្តង់ដារខាងព្រលឹងវិញ្ញាណហើយទ្រង់វាតម្លៃថាពួកគេជាពួកជំនុំក្រីក្រហើយអ្វីក៏អញ្ចឹងគឺដោយព្រោះពួកគេខ្វះខាតទ្រព្យសម្បត្តិខាងព្រលឹងវិញ្ញាណខាងលោកីយ៍បើគេនិយាយពីទ្រព្យសម្បត្តិនោះមាសគឺជាតំណាងធំជាងគេប៉ុន្តែនៅក្នុងព្រះគម្ពីរមាសខាងព្រលឹងវិញ្ញាណគឺជាសេចក្តីជំនឿដើម្បីឲ្យការសាកល្បងសេចក្តីជំនឿនៃអ្នករាល់គ្នា ដ៏វិសេសជាងមាសដែលតែងតែខូចទោះបើបានសាកនិងភ្លើងក៏ដោយនោះបានឃើញសម្រាប់ជាសេចក្តីសរសើរកេរ្តិ៍ឈ្មោះនិងសិរីល្អក្នុងកាលដែលព្រះយេស៊ូវគ្រីស្ទទ្រង់លេចមកព្រះគម្ពីរពេត្រុសខ្សែទី1ចំព្រោះ1ខ៧ពួកជំនុំឡាវឌីសេមានមាសប៉ុន្តែខ្វះសេចក្តីជំនឿដែលជាមាសខាងព្រលឹងវិញ្ញាណដូច្នេះហើយព្រះអម្ចាស់ទ្រង់ហៅពួកជំនុំនោះថាជាអ្នកក្រ តើត្រូវធ្វើយ៉ាងណាទើបយើងអាចមានសេចក្តីជំនឿដែលជាមាសខាងព្រលឹងវិញ្ញាណនោះបានយើងទទួលបានមាសនោះតាមរយៈការហ្វឹកហាត់យើងកើតមានសេចក្តីជំនឿនៅពេលដែលយើងមិនព្រមសម្របតាមលោកីយ៍តែយើងតយុទ្ធដោយសុកចិត្តទទួលការបៀតបៀននិងទុកលំបាកពីព្រោះនៅពេលជួបនឹងការបៀតបៀននិងទុកលំបាកយើងមិនមានវិធីណាដើម្បីនឹងដោះស្រាយក្រៅពីពឹងផ្អែកលើព្រះអម្ចាស់ឡើយ ដូច្នេះហើយយើងនឹងកាន់តែពឹងផ្អែកលើព្រះអម្ចាស់និងមានសេចក្តីជំនឿកាន់តែរឹងមាំឡើងគឺនៅពេលនោះហើយដែលយើងក្លាយជាអ្នកមានខាងព្រលឹងវិញ្ញាណព្រះអម្ចាស់វាតម្លៃលើពួកជំនុំឡាវឌីសេមួយចំណុចទៀតគឺថាពួកគេអាក្រាតអាក្រាតមានន័យថាមិនមានស្លៀកពាក់ខោអាវព្រះគម្ពីរប្រាប់ថាកិរិយាត្រឹមត្រូវរបស់ពួកអ្នកជឿគឺជាសម្លៀកបំពាក់ទ្រង់ប្រទានឲ្យនាងបានស្លៀកពាក់សំពត់ទេសឯយ៉ាងម៉ត់ ស្អាតហើយភ្លឺត្បិតសម្ពុតទេសយ៉ាងម៉ត់នោះជាសេចក្តីសុចរិតរបស់ពួកបរិសុទ្ធព្រះគម្ពីរវិវរណៈជំពូក19ខ12ដូច្នេះហើយលោកសាវកពេត្រុសបានទូលមានថាចូលរៀបចំកិរិយាបរិសុទ្ធសម្រាប់ថ្ងៃនៃព្រះអម្ចាស់ក្នុងកិរិយាបរិសុទ្ធនិងសេចក្តីគោរពប្រតិបត្តិទាំងទន្ទឹងចាំហើយខំជួយឲ្យថ្ងៃនៃព្រះបានឆាប់មកដល់ផង ព្រះគម្ពីរពេត្រុសខ្សែទី2ចំព ុក3ខ១២ក្រុងឡាវឌីសេជាក្រុងផលិតក្រណាត់ដូច្នេះហើយសមាជិកពួកជំនុំភាគច្រើនស្លៀកពាក់ខោអាវស្អាតៗចូលរួមថ្វាយបង្គំរាល់ថ្ងៃអាទិត្យប៉ុន្តែដោយសារតែពួកគេមិនបានរៀបចំសម្លៀកបំពាក់ខាងព្រលឹងវិញ្ញាណបានជាព្រះអម្ចាស់ទ្រង់មានបន្ទូលថា
ពួកគេអាក្រាតបើដូច្នោះតើយើងត្រូវធ្វើយ៉ាងណាដើម្បីត្រៀមរៀបចំសម្លៀកបំពាក់ខាងព្រលឹងវិញ្ញាណយើងអាចត្រៀមសម្លៀកបំពាក់ខាងព្រលឹងវិញ្ញាណដោយការស្ដាប់បង្គាប់តាមព្រះបន្ទូលនៅពេលយើងរស់នៅដោយស្ដាប់បង្គាប់តាមព្រះបន្ទូលនោះកិរិយាបរិសុទ្ធហើយត្រឹមត្រូវនិងបំពេញចរន្តឡើងចរន្តឡើងក្នុងជីវិតរបស់យើង នោះគឺជាការរៀបចំសម្លៀកបំពាក់ពណ៌សស្អាតជាសម្លៀកបំពាក់ខាងព្រលឹងវិញ្ញាណដែលយើងនឹងពាក់នៅពេលជួបជាមួយព្រះអម្ចាស់ខ្ញុំសូមជូនពរក្នុងព្រះនាមព្រះអម្ចាស់សូមឲ្យលោកអ្នកបងប្អូនក្លាយជាពួកបរិសុទ្ធដែលស្ដាប់ព្រះបន្ទូលហើយរស់នៅដោយស្ដាប់បង្គាប់តាមព្រះបន្ទូលដោយមិនភ្លេចព្រះបន្ទូលទៅវិញនោះទេព្រះអម្ចាស់វាតម្លៃពួកជំនុំឡើយពិសេសមួយចំណុចទៀតគឺពួកគេខ្វះភ្នែក ខ្វះភ្នែកនៅក្នុងនេះមានន័យថាខ្វះប្រាជ្ញានិងចំណេះដឹងខាងព្រលឹងវិញ្ញាណបើអញ្ចឹងហេតុអ្វីបានជាពួកជំនុំឡើយឌីសេខ្វះប្រាជ្ញានិងចំណេះដឹងខាងព្រលឹងវិញ្ញាណយើងអាចទទួលបានប្រាជ្ញានិងចំណេះដឹងខាងព្រលឹងវិញ្ញាណពីព្រះបន្ទូលរបស់ព្រះប៉ុន្តែសមាជិកពួកជំនុំឡើយឌីសេខ្ជិលរៀនព្រះបន្ទូលជាលទ្ធផលពួកគេមិនមានប្រាជ្ញានិងចំណេះដឹងខាងព្រលឹងវិញ្ញាណទេហើយដូចជាខ្វះភ្នែក មើលខាងមុខមិនឃើញឡើយព្រះបន្ទូលនៃទ្រង់ជាចង្គៀងដល់ជើងទូលបង្គំហើយជាពន្លឺបំភ្លឺផ្លូវទូលបង្គំផងព្រះគម្ពីរទំនុកដំណកាងចំពោះ115ខ១០៥ព្រះបន្ទូលគឺជាចង្គៀងនិងជាពន្លឺបំភ្លឺផ្លូវជីវិតរបស់គ្រីស្ទបរិស័ទប្រសិនបើមិនមានប្រាជ្ញានិងចំណេះដឹងខាងឯព្រះបន្ទូលទេនោះយើងនឹងដូចជាមនុស្សពិការភ្នែកនៅពេលដែលអ្នកជឿព្រះយេស៊ូវមានប្រាជ្ញា នឹងចំណេះដឹងខាងព្រលឹងវិញ្ញាណនោះនឹងអាចយកឈ្នះលើការវាយប្រហារឥតឈប់ឈររបស់អរិយសាសន៍និងសេចក្តីលោកបួងរបស់លោកកៃបានប៉ុន្តែនៅពេលខ្វះចំណេះដឹងខាងព្រះគម្ពីរនោះយើងនឹងដើរផ្លូវខុសទៅកាន់ការជំនុំជម្រះប្រៀបដូចជាមនុស្សខ្វះដែលដើរក្នុងសេចក្តីងងឹតអញ្ចឹងដែរបងប្អូនប្រុសស្រីជាទីស្រឡាញ់អើយសូមកុំខ្ជិលក្នុងការសិក្សាព្រះបន្ទូលឡើយ ព្រះបន្ទូលមិនត្រឹមតែជាអាហារខាងព្រលឹងវិញ្ញាណរបស់យើងប៉ុណ្ណោះទេប៉ុន្តែថែមទាំងផ្ដល់នូវប្រាជ្ញាខាងព្រលឹងវិញ្ញាណដល់យើងផងដែរនៅពេលយើងរស់នៅដោយមានប្រាជ្ញាខាងព្រលឹងវិញ្ញាណយើងនឹងមិនដើរតាមផ្លូវលោកិយដែលនាំទៅរកសេចក្តីហិនវិនាសនោះឡើយប៉ុន្តែយើងនឹងដើរតាមផ្លូវនៃឋានសួគ៌ដែលនាំទៅរកជីវិតវិញចំណុចទី3ការទូន្មានរបស់ព្រះអម្ចាស់ បាទដូច្នោះតើពួកជំនុំឡាវឌីសេអាចប្រែក្លាយពីពួកជំនុំដែលក្រអាក្រាតនិងខ្វះទៅជាពួកជំនុំដែលមានដែលស្លៀកពាក់ត្រឹមត្រូវនិងមានភ្នែកភ្លឺបានដែរឬទេព្រះម្ចាស់ទ្រង់ទូន្មានដល់ពួកជំនុំឡាវឌីសេទី1ទ្រង់បន្ទោសនិងវាយផ្ចាលសូមអានខ១៩អញបន្ទោសហើយផ្ចាញ់ផ្ចាលដល់អ្នកណាដែលអញស្រឡាញ់ដំបូងព្រះម្ចាស់ទ្រង់បង្ហាញឲ្យពួកជំនុំឡាវឌីសេមើលឃើញកំហុស នឹងចំណុចខ្វះចន្លោះរបស់ខ្លួនបន្ទាប់មកទ្រង់វាយផ្ចាលពួកគេពាក្យថាផ្ចាញ់ផ្ចាលនៅត្រង់នេះមានន័យថាវឹកវើនតើមានន័យថាម៉េចពួកអ្នកជឿព្រះនៅក្នុងពួកជំនុំឡាវឌីសេត្រូវទទួលការវឹកវើនខាងព្រលឹងវិញ្ញាណសេចក្តីជំនឿរបស់គ្រីស្ទបរិស័ទមិនមែនคล้ายជាសេចក្តីជំនឿល្អភ្លាមៗនោះទេយើងត្រូវការវឹកវើនក្នុងការអានព្រះបន្ទូលរាល់ថ្ងៃអធិដ្ឋានរាល់ថ្ងៃ នឹងផ្សាយដំណឹងល្អរាល់ថ្ងៃពួកជំនុំត្រូវតែរៀបចំកម្មវិធីឲ្យសមាជិកអាចទទួលការវឹកវើនខាងព្រលឹងវិញ្ញាណបានហើយសមាជិកពួកជំនុំត្រូវតែចូលរួមយ៉ាងសកម្មក្នុងកម្មវិធីវឹកវើនខាងព្រលឹងវិញ្ញាណដែលត្រូវបានរៀបចំឲ្យទី2ព្រះម្ចាស់ទ្រង់បង្រៀនថាចូលមានចិត្តឧស្សាហ៍ហើយប្រែចិត្តចុះតើអ្វីជាបញ្ហារបស់ពួកជំនុំឡាវឌីសេ គឺសេចក្តីជំនឿដែលមិនត្រជាក់មិនក្តៅអ្វីដែលពួកគេត្រូវការនោះគឺចិត្តឧស្សាហ៍រយៈពេលដែលយើងរស់នៅលើផែនដីនេះមិនយូរប៉ុន្មានទេប៉ុន្តែហេតុផលសំខាន់នៃពេលវេលាដែលយើងរស់នៅលើផែនដីនេះគឺវាជាពេលវេលាដែលយើងត្រៀមរៀបចំសម្រាប់ពេលវេលាអស់កាលជានិច្ចនៅបន្ទាប់ពីស្លាប់ខ្ញុំសង្ឃឹមថាក្នុងពេលរស់នៅលើផែនដីនេះយើងនឹងក្លាយជាមនុស្សនៃសេចក្តីជំនឿដែលប្រៀបបាននឹងមាសសុទ្ធ ដែលមានចិត្តឧស្សាហ៍ស្ដាប់បង្គាប់តាមព្រះបន្ទូលនិងដើរតាមព្រះអម្ចាស់
Nhóm nâng xà rộp sẽ kết đây này bà bản tùl thằng ngày này. Bà Yêu Sư tăng tài chia bà ông sang cửa nâng chia bà ông cha bà dương trên nịch. Bọn tài miên bê với lìa đại dương ruộng nơi khliết chân ngay bì bà Yêu Sư đại. Miên bê với đại dương khóa chất ưu xá nâng mình sẽ đọc bằng quả bà bản tùl hà dương con người ngất bà kháng bình nhiên nâng khliết chân ngay bì bà ông cha bàn. Bọn tài bà ông cha tăng tài cho nơi kháng mục dương hai trung miên bản tùl mục dương thả. Mướn anh cho nằm một thuyền tiếng của bà nẹ nà lưu xâm lệnh anh hãy bác thuyền áo ấy nô anh nâng trôn tự ai nẹ nô anh nâng bò đi phục chìa mùi nâng nẹ nô ai nẹ nô chìa mùi nâng anh đài bà kìm bì vi vò rà nạ châm phục bây khó mập hầy ấy lâu nì cả đầy bà ông chắc cầm bông cua thuyền rồi bà dương bà Giê-xu cầm bông rong chăm áo dương bác thuyền tự tuôn trùng nâng bê nô trung sản giá tha nâng bỏ cọp khí nha chìa mùi dưỡng đào chai chai sẽ đầy sở lánh hay nâng cung chìa mùi dưỡng ở cả trên địch. Khi nhóm sẵn khâm thả lúc nẹ bóng phổ ồn nâng cho chăm bệnh bản tu sản giá đó chá ní rồi bỏ bệnh mặt chá. Khi nhóm xôm chun bỏ không bệnh niêm bệnh mặt chá xôm ai lúc nẹ bóng phổ ồn bản rút nơi không chỉ vật chìa bệnh chìa riêng than xù đại chúp chìa mùi bệnh mặt chá rốt ngày đào miên sẽ đầy chùm nư đại bệnh đôi chìa mía sật hãy tìm xâm liệu bằng bẹp bò để sát sát tam rồi dạ cả vọc vớn khang bởi lần mình nhấn chia rõ thằng ngày cho xong xung rùm chất ảnh thị thán cho mỗi nhóm ơ bà bộ bệnh đàn dựng xong đại con thán xù ơi xong ơ bà con xâm rạp bà bần tu thằng ngày này ông bí bộ chùm nông lại đi xe chia bộ chùm nông đại thật tu tại cả bần tu bần nọ bí bà mà chả bộ chùm nông lại đi xe dù trở lòng thả khuôn chia nẹ miền sẽ đọc sẽ đọng bần tài không bởi nết bộ ông bộ chùm nông lại đi xe cứ chia bộ chùm nông đại cây cỏ อากาศหายขวบแน่พระมิจฉาเอ๋ยส้มช่วยยิงขยมเอายิงขยมบานมือคืนปีสับเพียบปัดข้างบนเลงมันยืนระบายยิงขยมเอายิงขยมชับกายปลายจัดเอายิงขยมบานเมียนสิกได้ชุมเนื้อได้กระดายนางเมียนสิกได้ชุมเนื้อได้ตรอเจียเอายิงขยมเมียนจัดแช่ชูลนองกาอธิษฐานนองกาประกาศดำเนินละอ่อหายส้มยิงขยมบานสักษาพระบรรทูลได้ปรองประหยัดรู้เนื้อได้ประพฤติตามพระบรรทูลผ่องได้อ้อพระคุณยังชมโซมขนมเปรียญพระมัจฉาพระเยซูคริสต์อาเมน